급여와 세금 ប្រាក់ឈ្នួលនិងពន្ធ 급여 명세서 급여 명세서 បង្កាន់ដៃបើកប្រាក់ឈ្នួល 급여 내역 급여 내역 សេចក្តីលម្អិតអំពីប្រាក់ឈ្នួល 기본급 기본급 ប្រាក់ខែគោល 실수령액 실수령액 ចំនួនប្រាក់ខែពិតប្រាកដ 세금 세금 ពន្ធ 식대 식대 ថ្លៃម្ហូបអាហារ 총액 총액 ចំនួនឬទឹកប្រាក់សរុប 공제하다 공제하다 ដកឬកាត់ចេញ 상여금 상여금 ប្រាក់រង្វាន់ 퇴직금 퇴직금 ប្រាក់បំណាច់អតីតភាពការងារ 국민연금 국민연금 ប្រាក់សោធនជាតិចូលនិវត្តន៍ 연말정산 연말정산 ការទូទាត់ពន្ធបំណាច់ឆ្នាំលើប្រាក់បៀវត្ស យើងនឹងផ្ដល់ជូននូវការសិក្សាមួយចេះមួយជាប់សម្រាប់ការប្រឡង EPS TOPIK ក្នុងតម្លៃត្រឹមតែ45ដុល្លារតែប៉ុណ្ណោះដែលសិស្សអាចរៀនបានគ្រប់ពេលវេលាគ្រប់ទីកន្លែងជាមួយការសិក្សាដែលបានរៀបចំតាមលំដាប់ដោយមានទាំងវីដេអូបញ្យល់មេរៀនអត្ថបទអាននិងអត្ថសម្លេងស្ដាប់ប្រយោគសំខាន់ៗអមដោយលំហាត់អនុវត្តតាមផ្នែកជាច្រើនទម្រង់ងាយស្រួលក្នុងការអនុវត្តយើងក៏បន្ថែមជូនផងដែរនៅវិញ្ញាសាអាននិងវិញ្ញាសាស្ដាប់ជាង30វិញ្ញាសាសម្រាប់វឹកហាត់ឲ្យទទួលបាននូវលទ្ធផលកាន់តែល្អប្រសើរក្នុងការប្រឡងដែលគ្រប់វិញ្ញាសានីមួយសិស្សនឹងទទួលបានចម្លើយភ្លាមៗក្រោយការចុចប៊ូតុង Submit យើងក៏បានរៀបចំផងដែរនៅគ្រូជំនួយចាំជួយផ្ដល់គន្លឹះនិងការពិភាក្សាបន្ថែមក្នុងក្រុម Telegram ដើម្បីឲ្យការសិក្សារបស់សិស្សធានាបាននូវលទ្ធផលជាប់ការប្រឡង100%ហើយអាចទៅចូលរួមការងារនៅប្រទេសកូរ៉េបានចុះឈ្មោះឥឡូវនេះទទួលបានកញ្ចប់សិក្សាពិសេសអមជាមួយសៀវភៅពុម្ព Color 2ក្បាលមួយចេះមួយជាប់ក្នុងតម្លៃត្រឹមតែ45ដុល្លារប៉ុណ្ណោះសូមចុចប៊ូតុង Send Message ឬក៏ comment ថាចុះឈ្មោះរៀនសូមអរគុណ។